เมซูอมบาดอมเมชวยได้ชื่อเพื่อยชื่อเพื่อยบาดประจนมาได้อมทอกใบรู้นอกภูมิคมมาได้នៅភូមិកោតច័ន្ទសង្កាត់កោចកក្រុងសៀមរាបអ៊ំចូលបំរើការងារជួចចូលប្រាសាទប្រហែលឆ្នាំបាទមិនដល់10ឆ្នាំហើយដំបូងអ៊ំជួចចូលប្រាសាទណាដែរជួចជុលនេះតែម្ដងមុនដំបូងជួចជុលនៅកំពេងកំពេងកោធំបាទលើកផ្នែកអីដែរអ៊ំការងារដំបូងអត់ទេផ្នែកខាងរៀបទេខាងរៀបថ្មមិនដែរជួចចិត្តការងារនេះអ៊ំចូលចិត្តឲ្យស្រឡាញ់បានមកធ្វើស្រឡាញ់ការងារបានប្រមាណប្រាសាទបានប្រមាណកន្លែងហ្នឹងដែលអ៊ំបានជួចជុលបាន3 4ធ្វើនៅក្រេព្រះពធូរមកកលែងនៅចាំងសិនមកកលែងកំពេងមកកលែងនៅបាយក្អែអ៊ំឃើញសមត្ថភាពរបស់ខ្លួនឯងអញ្ចឹងសប្បាយចិត្តអូសប្បាយរូលីរោគវាថាវារូលីដាក់បាននេះមួយសប្បាយតែមែនទេសំបីតែធ្វើសិសិនអាចាំងសិននេះរួចតែខ្ញុំសប្បាយចិត្តក៏ខ្ញុំដើរមើលតើខ្លួនឯងនេះសប្បាយចិត្តគេដើរលេងទស្សនានេះសប្បាយចិត្តយ៉ាងណាសប្បាយចិត្តបានអប្សរាគាត់បានបង្កើតក្រុមនេះមកឲ្យរៀបសប្បាយចិត្តមើលឯងស្អាតមើលទៅជើងមកដែរយើងអត់មានបានធ្វើមើលវាទុតត្រមប៉ាណាបើកម្លាំងនៅតែមានអ៊ំនឹងបដញ្ញាមកធ្វើតែលុះអាសានេះឯងមកធ្វើចាំមានកូនមានអីមកធ្វើអត់ទេអត់មានកូនខាងសំណង់ខាងធ្វើការខាងថាគីចាអ៊ំមានពីដូនពីតាឬក៏ពុកអីជាអ្នកជួយជុលពីមុនអត់ទេមានអីអត់មានទេលោកពុកខ្ញុំនៅឆ្ងាយនៅក្បីរៀលចាអព្រៀបធៀបពីមុនហើយបច្ចុប្បន្នច្រាំងកសិនវាមានស្ថានភាពដូចគ្នាឬក៏វាខុសគ្នាខុសគ្នាលេងមើលដឹងមកលេងដល់យើងមានរៀបដូចជារៀនហាលដូចជានេះមើលទៅស្អាតមានតាមស្អាតអត់ល្អបើរួចសំណង់នេះវាខុសពីសំណង់សម័យណាសំណង់បុរាណគាត់មើលប្រកបណាគាត់ធ្វើល្អប្រកបបើយើងដែលបើខ្ញុំទាំងធ្វើមិនប្រដៅមិនមកកោធំអុយមកមើលតាមស្អាតដូចមិនថាអស្ចារដល់បានរៀបខ្លួនឯងមិនថាសំណង់នេះរអស្ចារអស្ចារមហាធំធេងសំណង់អស្ចារនេះវាចំណាយកម្លាំងហើយបាទអត់ស្ដាយកម្លាំងទេបាទក្នុងចិត្តស្រឡាញ់មានការលំបាកអីទេក្នុងការជួសជុលសំណង់បុរាណអត់មានទេទៀតលំបាកដែរបាត់មកភក់ដែរគាត់មានក្បាច់យើងលំបាកបន្តិចបើថាថ្មបាច់ត្រៀមមិនអុយអត់លំបាកទេលំបាកមកភក់ដែរគាត់មានក្បាច់យើងប្រយ័ត្នដាក់ណាតែយើងយ៉ាប់សេរីរមិនត្រូវមួយមួយបើថ្មថ្មីគេយើងចាំងទៅថ្មចាស់ហ៊ានប៉ះបុរាណប្រកបនេះត្រឹមតែយុវចាស់ហ្នឹងបាទមកក្រុមនេះចាស់ទាំងអស់ក្មេង3 4 5នាក់ដែរសប្បាយអត់អ៊ំកាត់ជុលប្រសាការងារសប្បាយតែអូថ្ងៃឡើងក្លេនេះតែក្រេវហ៎បងអាប់គ្នាលេងទៅគាត់ដែរមានប្រកាន់គ្នាថាចេះថាចុះទៅរួចមួយថ្ងៃទៅយើងបើថាយើងធ្វើខំរីតាគូនភ្នែកឈ្មោះមកវាការងារនោះក៏មិនត្រូវរីកចម្រើនបើយើងនិយាយថាចេះថាបងអាប់គ្នាមកដូចជាយើងមានចំណេះដេញទៅមុខទៀតណាក៏យល់ដេញខាងនេះខ្ញុំយល់ដេញខាងនោះទៅមានចំណេះដេញទៅមុខទៀតអ៊ំមានន័យថាចែកចម្លែកចំណេះបាទខ្ញុំក៏ដែរនឹងប្រាប់គូនភ្នែកនេះថាចំណេះនេះខ្ញុំមានងឹបយុទ្ធផលនេះទុកឲ្យក្មួយក្មួយនេះក្មេងទុកបន្តដល់ចៅខ្ញុំទៀតកូនចៅទូតចៅអុយបន្តបន្តគ្នាចេះបន្តបន្តគ្នាចុះអ៊ំសំណងដែលជាប់ទឹកមានផលលំបាកក្នុងការជួយជួយមិនដែរគេវាលំបាកទៅដាក់គ្រឹះក្រមវាប្រដីសើមនឹងជាពេលពុលណាលំបាកពីកម្មនៅខាងក្រមអេ4 3កម្មបានផុតទឹកអញ្ចឹងយើងត្រូវធ្វើមិនអញ្ចឹងអ៊ំយើងបូមមកជ្រៀសផងយើងកែក្លោកជំនាបនេះមកយើងដាក់គ្រឹះដាក់គ្រឹះបាទអត់ឲ្យមានទឹកនៅក្នុងនោះទេណាចម្រោះអីទៅឲ្យអស់ឲ្យស្ងួតបានដាក់បានខំចុះពេលប៉លដាក់បាននេះស្រុតអត់មានតាមផ្សារតាមផ្សារគេស្រួលជាងយើងណាផ្សារគេលើកគោដែលយើងក្នុងទឹកវាការរបាក់អាទឹកឯងឃើញថាលំបាកមែនបាទរួចថ្មនេះគេរៀបគេដាក់អត់មានអ្នកថ្មបាយក្រៀមរួចដាក់អិតពីក្រយបៃតើបៃតើរួចមកដាក់លបាច់មកក្រយទៅទៀតតតដល់មកលឺលបាច់អិតលបាច់អិតហ្នឹងចាអ៊ំមានប្រាប់កូនចាប់ចៅថាអ៊ំបានជួសជុលសម្រាប់នៅច្រាំងកសិនជាបន្តបន្តបាទប្រាប់ហើយកូនគេមកឃើញហើយមកលេងស្នាដៃឲ្យបាទ
จะอมเมนไอสำนักโปรดักมีเตจอมาทุสนาบ้าโยมคือเตบเปียวเนียวบางโอนเตจอนั่นเอาไปเตกราวก็ดอยจนเจ็ดกี่ก็ดอยเจ็ดแม่ยืนก็ดอยคือมุทุสนาเด้าอย่างสั้นนี้บ้านรู้ปีรวยแม่ได้ปีแม่เดียสะอาดพลึงง่ายสะอาดมอมหนักการมอมหนักการมอมไม่เดาบ้ามอมหนักการนี่อันละอาปงเฟอร์นี่มันไม่ได้อภัยเมตรเลือกโรงดังมุนตะบงเซสเมตรมูบิเซ่มาเพยมูบิเพยดอบมูบิดอบมาเพยมาเพยเจือบเนี่ยกระทากรอยจิตจุกจุลให้หนึ่งเบียนเทปรึงมอมโดยโบราณแบบแบบย้อมทารึงรึงเดี๋ยวตัวใบมันเอาโบราณยิงคว้าตัดติดสันนิษฐานนองรึงรึงที่ซองยังแทนซาขังลือตัดติดอันเนี่ยจ้าโมยิงรึงเมื่อมาตัดติดจ้าโจลให้อยู่เจ๊เจ๊งี้เจ๊นี่ทมอวิตรกรสนะบ่ตุสอดตะกรมงี้เต้าติอังงี้เต้ากรมติจะอมในក្នុងการทางนี้มีตูนติสิไอใดคือมีกรมถามขอบคุณจ้านะบ่าขอบคุณ